ខ្ញុំបាទសូមអនុញ្ញាតគ្រប់នឹងជម្រាបសួរទស្សនិកជនដែលកំពុងតាមដានទស្សនាការផ្សាយទូរទស្សន៍អនឡាញកើចបေါ်ជាទីគ្រប់និងជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីថ្មីពីកើចបေါ်បាទលោកអ្នកនាងជាទីគ្រប់រយៈពេល10ថ្ងៃលិខិតអញ្ជើញអ្នកដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតចុងក្រោយឆ្នាំ2020ជាង5លានសន្លឹកស្មើនឹងជាង60%បានដល់ដៃប្រជាពលរដ្ឋនេះជាការគាំទ្ររបស់អៃដាមនុតសកុំអនុប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក្នុងឱកាសបើកកិច្ចប្រជុំជាមួយភិក្ខុពព្វានតាមប្រព័ន្ធអនឡាញ កាលពីថ្ងៃទី22ខែកញ្ញាឆ្នាំ2021គណៈកិច្ចប្រជុំជាមួយភៀគីពែពន់តាមប្រព័ន្ធវីដេអូអនឡាញនាប្រឹកថ្ងៃទី22ខែកញ្ញាឆ្នាំ2021អាចារ្យដំនុតសកុមអនុប្រធានកើចបនឹងជាប្រធានដឹកនាំអង្គប្រជុំបានគុំបញ្ជាក់ថា ទ the so ឹកច the so, ាប់ពីថ្ងៃទី12ដល់ថ្ងៃទី21ខែកញ្ញាឆ្នាំ2021គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតតាមរយៈលេខាធិការដ្ឋានរដ្ឋនីតិភូមិខេត្តរៀបចំការបោះឆ្នោតដោយសហការអនុវត្តផ្ទាល់ជាមួយអាជ្ញាធរឃុំសង្កាត់នឹងភូមិបានចុះជួយលិខិតអញ្ជើញជូនដល់ប្រជាពលរដ្ឋបានចំនួន5,355,902នាក់ស្មើនឹង60.64%នៃចំនួនលិខិតអញ្ជើញដែលកើចបោកបានបោះពំ ការចាយលិកិតអ ੰਜ ើញនឹងបន្តជូនដល់ប្រជាពលរដ្ឋរហូតដល់ថ្ងៃទី11ខែតុលាឆ្នាំ2021ការចាយលិកិតអ ੰਜ ើញអ្នកមានឈ្មោះក្នុងបញ្ជីបោះឆ្នោតចុងក្រោយឆ្នាំ2020មានគោលបំណងដើម្បីជម្រាបជូនដំណឹងដល់ប្រជាពលរដ្ឋមានឈ្មោះក្នុងបញ្ជីបោះឆ្នោតផ្លូវការឆ្នាំ2020ដែលបានប្រើប្រាស់អតៈសញ្ញាណប័ណ្ណសញ្ជាតិខ្មែរប្រភេទចាស់ឬឯកសារបញ្ជាក់អតៈសញ្ញាណបម្រើឱ្យការចុះឈ្មោះបោះឆ្នោតក៏ឡងមក ដើម្បីពិនិត្យផ្ទៀងផ្តតនិងមកធ្វើបច្ចនានភីប តិន្ន័យក្នុងបញ្ជីបោះឆ្នោតតាមអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដែលមានសពលភាពក្នុងអំឡុងពេលនៃការពិនិតបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2021និងដើម្បីជួន umn ឹងដល់ប្រជាពលរដ្ឋដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតផ្លូវការឆ្នាំ2020ហើយដែលបានប្រើប្រាស់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដែលមានសពលភាពក្នុងការចុះឈ្មោះបោះឆ្នោតក៏ឡងមកដើម្បីពិនិតផ្ទៀងផ្ទាត់ឈ្មោះនិងតិន្ន័យរបស់ខ្លួនក្នុងបញ្ជីបោះឆ្នោតប្រសិនបាពិនិតឃើញខាន់ ការកត់ត្រាមិនត្រឹមត្រូវតាមអតកសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដែលមានសុពលភាព ព្រឹទ្ធបុរសអាចស្នើសុំកែតម្រូវក្នុងអំឡុងពេលនៃការពិនិត្យបញ្ជីឈ្មោះក្នុងការជោះឈ្មោះបោះឆ្នោតឆ្នាំ2021នៅក្នុងកិច្ចប្រជុំនេះដែរឯកឧត្តមក៏បានឲ្យដឹងដែរថានៅថ្ងៃទី2ខែតុលាឆ្នាំ2021កើច្បបងនឹងធ្វើការផ្សព្វផ្សាយជាសាធារណៈនៅបញ្ជីបោះឆ្នោតចុងក្រោយឆ្នាំ2020រួមទាំងបញ្ជីទីតាំងការិយាល័យជោះឈ្មោះបោះឆ្នោតនិងការិយាល័យបោះឆ្នោតនៅមុនបើកដំណើរការពិនិត្យបញ្ជីឈ្មោះក្នុងការជោះឈ្មោះបោះឆ្នោតឆ្នាំ2021 តាមមជ្ឈបាយដូចជា1ផ្សព្វផ្សាយនៅលើគេហទំព័រ go.kh ឬអាចចូលរកតាមរយៈកម្មវិធីទូរសាពដៃ app botolis.kh 2បិទផ្សាយនៅតាមសាលាឃុំសង្កាត់ក្នុងនៅទីតាំងណាមួយក្នុងឃុំសង្កាត់ទូទាំងប្រទេសសូមជំរាបជូនថាភ្នាក់ងារពាក់ព័ន្ធចូលរួមក្នុងកិច្ចប្រជុំតាមប្រព័ន្ធវីដេអូរួមមានតំណាងក្រមរក្សាធម៌មនុញ្ញ ត in so ំណែងប្រសិទ្ធិតំណែងរដ្ឋសភាតំណែងក្រសួងមហាផ្ទៃតំណែងក្រសួងព័ត៌មានតំណែងស្ថានទូតជប៉ុនតំណែងអង្គការមិនមែនរដ្ឋាភិបាលតំណែងគណៈបកនយោបាយនិងតំណែងអង្គភាពផ្សារព័ត៌មានរួមទាំងមន្ត្រីនៅទីស្ដីការកូជបូសរុបចំនួន86នាក់បាទទស្សនកិច្ចជនជាតិទីក្រុងព័ត៌មានថ្មីពីកើជបូនៅពេលនេះបានឈានមកដល់ទីបញ្ចប់ខ្ញុំបាទរួមនឹងសហការីផ្សាយសូមអរគុណសូមជម្រាបលា